ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាលែងគ្នាមិនទាន់បានប្រមាណអតីតស្វាមីសាន់ឆៃចង់ប្តឹងយកកូនវិញបាទកាលពីថ្ងៃទី4ខែមេសាគេហទំព័រ It Todayបានរាយការណ៍ថាតំណាក់តំណងរវាងអ្នកជំនួញវ៉ាងសៅហ្វីបាននឹងតារាសម្ដែងតៃវ៉ាន់បាទគឺបាប៊ីអ៊ីស៊ូបាទកាន់តែយ៉ាប់យ៉ឺនដោយសារតែអភិបិភាររបស់សិល្បករជាមួយនឹង DJ បាទកូជុនយុបបាទយោងតាមគេហទំព័រ It Today បានដឹងថាវ៉ាងសៅហ្វីបាទគឺមិនពេញចិត្តនឹងការដែលអតីតភរិយាទុកកូនឲ្យរស់នៅជាមួយនឹងកូជុនយុបបាទដែលប្រភពបានបន្តថាបន្ទាប់ពីដឹងថា DJ កូមកផ្ទះវិឡារបស់អតីតភរិយាដើមរួមរស់នៅជាមួយគ្នារូបលោកបានបញ្ជូនបុគ្គលិកទៅផ្ទះអតីតភរិយាដើម្បីសម្អាតរបស់របរដែលនៅសេសសល់ទាំងកន្លែងយប់បើយ៉ាងណាវិញវាមិនមែនជាលើកទី1ទេដែលរូបលោកមានការមិនពេញចិត្តដូចនេះកាលពីចុងខែមីនាដែលលោកវ៉ាងសៅហ្វីបានសម្ដែងនៅការមិនពេញចិត្តរួចម្ដងមកហើយដែលជីវិតឯកជនរបស់បាប៊ីស៊ូបាទត្រូវបានបង្ហាញដល់ប្រព័ន្ធផ្សព្វផ្សាយច្រើនពេកនៃជីវិតក្រុមគ្រួសាររបស់លោកនិងអតីតភរិយាបាទអ្នកជំនួញជឿជាក់ថានេះនឹងជះឥទ្ធិពលអវិជ្ជមានដល់ចិត្តរបស់កូនកូនដែលធ្វើឲ្យរូបលោកបានបញ្ជាក់ថានឹងមិនអោយកូនទាំងពីររបស់នាងហៅឪពុកកូជនយុបនោះឡើយបាទហើយថែមទាំងបាននិយាយថានឹងពិចារណាគិតសាជាថ្មីពីការយកកូនលោកមកចិញ្ចឹមឡើងវិញគួររំលឹកផងដែរថាអ្នកជំនួញវ៉ាងសៅហ្វីបាទនឹងតារាសម្ដែងតៃវ៉ាន់បាប៊ីអ៊ីស៊ូបាទបានលែងគ្នាបានលែងលះគ្នាក្នុងខែវិច្ឆិកាឆ្នាំ2021នៅថ្ងៃទី8ខែមីនានាងបានប្រកាសរៀបការជាមួយនឹង DJ កូជុនជុំបន្ទាប់ពីតារាស្រី Metro Garden បានរៀបការម្ដងទៀតជីវិតឯកជនរបស់នាងបានក្លាយជាព័ត៌មានដ៏ក្តៅគគុកជារឿយរឿយបាទនេះគឺជារឿងរ៉ាវរបស់តារានៅក្នុងប្រតិចិនបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនពុកជាលោកតាទាំងអស់ក៏សូមជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមជម្រាបលា